OK អ្នកនរគ្នាបាទនេះអ្នកនរគ្នាចេះសួរថាបូមខ្ញុំកម្ពស់ណាអ្នកនរគ្នានេះទៀបមែនតើណាអ្នកនរគ្នាហើយអ្នកនរគ្នាសួរថាតម្លាក់បូមអញ្ចឹងសួរជិះអត់ចង់និយាយថាធម្មតាតែយើងតម្លាក់បូមវាអត់ស្រួលទេវារឹងបូមណាអ្នកនរគ្នាវារឹងអញ្ចឹងណាឥឡូវខ្ញុំមកដូរបូមដូរអាទៀបដូចគ្នាអត់ដូរអាខ្ពស់ណាដូរអាទៀបដូចគ្នាម៉ូតនឹងដដែលកលឹងអីដូចគ្នាបូមរបស់ខ្ញុំសេរីចាស់អានេះខ្ញុំប្រើតាំងពីខ្ញុំលេងម៉ូតូដំបូងណាអ្នកនរគ្នាតាំង2020តាំងពីខ្ញុំទិញម៉ូតូនឹងមកណាអ្នកនរគ្នាអញ្ចឹងបូមនឹងទៀបដែលបែកហ្វឺតម្ដងតាំងពីប្រហែលឆ្នាំហើយបែកហ្វឺតតែម្ដងទេវាដូរហ្វឺតហើយខ្ញុំចុះខេត្តចុះអីខ្ញុំអត់ដែលដូរបូមទេដែលដល់ពេលឥឡូវហ្នឹងចុះខេត្តខ្ញុំដូរបូមខ្ញុំដាក់បូមខ្ពស់ដាក់កង់ក្រោះស៊ូជីអញ្ចឹងណាអ្នកនរគ្នាហ្នឹងហើយឥឡូវដូរបូមសិន OK អ្នកនរគ្នាបាទនេះនិយាយទៅគឺម៉ូតវាតែមួយទេតោះណាមួយ125មួយ110បូមហ្នឹងណាអ្នកនរគ្នានេះសេរីចាស់ហើយអ្នកនរគ្នាដាក់110វាសបោកប៉ែនលេងសបោជើងលេងចឹងណាអ្នកនរគ្នាដល់ពេល125ពិបាករជើងកប៉ែនណាអ្នកនរគ្នាអើយចឹងខ្ញុំដាក់សម្រាប់ចិត្តថាដាក់110វិញហើយខ្ញុំដូរកប៉ែនវាចឹងណាខ្ជិលដូរបូមដូរតែកប៉ែនបាត់ហើយទៀតនេះបាញ់ highlight ណាហេអ្នកគ្នាបាទឥឡូវយើងដូរហើយហើយអ្នកគ្នាបងប្អូនចេះសួរថាបងអាម៉ូតូវែងដកផ្លូវរួចអត់ដាក់អត់តែអាណៃដូរបូមអាណៃដាក់អត់ស្មើគ្នាអ្នកគ្នានេះយើងដាក់ផ្លូវមកថាយើងបវលអញ្ចឹងរួចមានន័យថាវាអត់កែកទេអ្នកគ្នានេះដាក់ឲ្យស្មើលើមកបូមដូចមុនណាទេតោះណាវាជើងវា120អើ110អញ្ចឹងណាអ្នកគ្នានោះបូមចាស់នោះឃើញអត់ម៉ូតវាតែមួយទេហើយខ្ញុំ highlight បាញ់ highlight ក្រហមអញ្ចឹងស៊ីជាមួយកង់យើងអស់អ្នកអ្នកគ្នាបាទឥឡូវដាក់ហើយអ្នកគ្នាហើយបងប្អូនចេះសួរថាបងដុំគីឡូបែងប្រើឆាប់ខូចមកខ្ញុំក្នុងអត់នេះអូនអានេះមើលកលៈវាណាអានេះកលៈរបស់វាដាក់ត្រូវមួយបូមយើងមិនដាក់ឲ្យវាត្រូវទេដាក់ឲ្យវាខាងក្រោមជារួមទៅឲ្យនេះខ្សែនេះវារត់មកស្រួលអញ្ចឹងណាកុំដាក់អានេះដាក់ឲ្យត្រូវវាងើយចេះងើយអញ្ចឹងវាធក់មកខ្ញុំនេះឆាប់ធក់អញ្ចឹងណាឥឡូវបងប្អូនតែញសួរខ្ញុំបើខ្ញុំប្រើរាប់ឆ្នាំអត់ដែលខូចទេអ្នកនេះហើយបងអូនគាត់ថាដាក់បាន5ថ្ងៃខូច5ថ្ងៃខូចមកពីដាក់អញ្ចឹងអូនអាកលៈហ្នឹងមិនដាក់ឲ្យវាចំទេនេះដាក់វាប្រឡោះអញ្ចឹងមកនេះខាងក្រោមមកធ្វើមិនឲ្យតនេកនេះតនេកខ្សែហ្នឹងមើលទៅវាត្រង់អញ្ចឹងកំដាក់វាងើយចេះកំដាក់វាក្រោមចេះអញ្ចឹងវាឆាប់ខូចណាOK ឥឡូវហើយហើយនៅដូរនេះដូរកប៉ែនកប់សេរីស្អាត។